ឥឡូវយើងមើលបន្តិចនៅក្នុងនេះអានេះចដាយន្តខាងបោខាងស្អីឥឡូវជួយមើលបន្តិចអាមួយណាជីឡើងលើលើអាមួយណាជីចុះក្រោមចដាយន្តមកតែយើងមើលសងខាងវានៅខាងនេះគឺមានជាមួយនឹងដុំទងន់1គីឡូអានេះ1គីឡូដូចគ្នាដែរអានេះក៏1គីឡូ1គីឡូដូចគ្នាដែរយើងបើមើលអញ្ចឹងក្រោមបែរជាមើលអត់សូវច្បាស់ណាតែយើងមើលឃើញខាងលើគឺ1គីឡូដូចគ្នាចាឥឡូវយើងចាប់ផ្ដើមវាផ្លាស់ទីតែមួយណាចុះមួយណាឡើងនេះយើងចាំណាយើងចាំថាកន្លែងកង់ណាហ្នឹងដូចជាមួយនឹងមួយជាន់ពីរជាន់បីជាន់អញ្ចឹងណាចុះអានោះកម្មចុះក្រោមបានឃើញកម្មចុះក្រោមបានក៏មិនថាចេះចេះអត់ហើយទៅចាំមួយបកតែចុះឥឡូវមួយណាមកឥឡូវមកសាទៀតចុះក្រោមណាទៅឥឡូវមកសាទៀតណាតែមើលអត់ជាន់ទីម៉ែ100តែចុះឲ្យឃើញចុះឲ្យឃើញឥឡូវមកសាទៀតមកនៅនេះគឺខាងស្រីគឺជាចដាជនចុះហើយខាងប្រុសជាចដាជនឡើងឥឡូវយើងមើលទៅខាងនេះវិញក៏ចុះស្រីឡើងយើងមើលចេះយើងមើលចេះចាំមើលជាន់ណាយើងចាំថានៅនេះចដាជនធ្វើដំណើរមិនមែនអាគេធ្វើដំណើរទេណាចេះយើងឃើញណាក្នុងនេះអាចន់វាយើងចាប់ផ្ដើមរសាត់ឡើងលើនៅខាងប្រុសរត់ចឹងបានន័យថាចាប់ផ្ដើមរសាត់ឡើងលើបានន័យថាចដាជននឹងធ្វើចលនាចុះក្រោមហើយតែជាមួយនឹងនៅខាងស្រីវិញបានន័យថាកន្លែងជាមួយនឹងជាន់វាចាប់ផ្ដើមហ្នឹងគឺវាផ្លាស់ទីចុះក្រោមផ្លាស់ទីចុះក្រោមបានន័យថាខាងស្រីហ្នឹងចាប់ផ្ដើមឡើងទៅជាន់លើវិញតែតណាត់ដល់នេះមិនមែនចង់បានរឿងស្រីឡើងប្រុសចុះហ្នឹងទេតែឥឡូវយើងមើលក្នុងនេះឥឡូវយើងមើលនៅក្នុងអាដុំទងន់នេះ1គីឡូដូចគ្នាដល់តែនៅពេលចាប់ផ្ដើមចលនាមិនដែរយើងមើលអានេះ 1.20 អានេះប៉ុន្មាន 0.8 តើ 0.8 បានន័យថាម៉េចយើងមើលមួយសារទៀតអានេះ 1.20 អានេះ 0.8 បានន័យថាម៉េចបានន័យថានៅពេលដែលខាងកូនស្រីនេះចាប់ផ្ដើមឡើងលើបានន័យយើងកំពុងឈរនៅលើដុំទងន់អត់ចឹងវាព្យាយាមសង្កត់យើងថែមចឹងអត់ព្យាយាមសង្កត់លើដុំទងន់ហ្នឹងថែមបើបែរវាមានស្រើមួយសង្កត់យើងលើថែមចឹងបែរថាឧបមាថាអ្នកខ្លះគីឡូតែ100ទេតែឡើងដល់120តែតទៅពេលមកខាងទៀតខាងប្រុសហ្នឹងព្យាយាមចុះមកក្រោមបានតែរឿងស្រាជាងមុនជីងចាប់ផ្ដើមស្រាជាងមុនចឹងបែរថាបើយើង100គីឡូយើងវាស់ទៅឃើញតែ80ប៉ុន្តែនៅក្នុងពេលដែលដំណើរការដំបូងពេលដែលដំណើរការថេលេងជាមួយនឹងការប្រែប្រួលចឹងហើយដំណើរការថេមិនយើងជីជាមួយនឹងចដាយន្តនៅក្នុងលក្ខខណ្ឌដំបូងមានអារម្មណ៍ថាស្រើបតើស្រើបមានអារម្មណ៍ថាដឹងថាវាឡើងលើចុះក្រោមតែបានមួយទូលេងអីហ៎អាលេងអីហ្នឹងបានថាវាមកដល់លក្ខខណ្ឌស្ថិរភាពហើយចោលបានណាគេគីឡូធ្ងន់ធ្ងន់អីដល់មកដូចហែង100គីឡូអីចង់ខ្លាំងឃើញ8ខ្លាំងក្នុងចដាយន្តតែខ្លាំងចុះក្រោមតែប្រហែលថាដូចនីតាអីគីឡូ40ចង់បានគីឡូ60អីអាហ្នឹងខ្លាំងពេលជីចដាយន្តឡើងលើអូខេមកអានេះគឺដំណើរការក្នុងចដាយន្តនេះវាបែបនេះ។